Radio Free Asia. Vetika nea sdap vetchu Azi Serai. Bat khnum bat ban vichar som chomriep sua praimet nea sdap ជាទីមេត្រីបាទនៅក្នុងកម្មវិធីនេតិវេទិកាអ្នកស្ដាប់មជ្ឈបាយក្នុងការដំឡើងប្រាក់ខែជូនមន្ត្រីរាជការបាទនៅក្នុងបន្ទប់ផ្សាយក៏មានវត្តមានវាគ្មិនកិត្តិយសគឺលោកកែមលីលោកជាអ្នកស្រាវជ្រាវផ្នែកអភិវឌ្ឍសង្គមលោកនឹងមករៀបរាប់លំអិតអំពីថាតើមានមជ្ឈបាយអ្វីខ្លះដើម្បីដំឡើងប្រាក់ខែមន្ត្រីរាជការនឹងឲ្យបានច្រើនជាងសពថ្ងៃឬឲ្យបានច្រើនជាងគម្រោងដែលរដ្ឋាភិបាល នឹងត្រូវដំឡើងនៅឆ្នាំ2013ខាងមុខនេះបាទជំរាបសួរលោកកែមលីបាទសូមជំរាបសួរបាទលោកនាងជាទីមេត្រីឆ្នាំ2013និងឆ្នាំ2014នេះគឺជាឆ្នាំថ្មីមួយដែលរដ្ឋាភិបាលនឹងសម្រេចដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធសេចក្តីថ្លែងហេតុរបស់រដ្ឋាភិបាលស្តីពីសេចក្តីព្រៀងច្បាប់ថាវិការជាតិឆ្នាំ2009បានបញ្ជាក់ថា រដ្ឋនឹងដំឡើងប្រាក់ខែមូលដ្ឋានជូនមន្ត្រីរាជការស៊ីវិលដែលមានក្របខណ្ឌខ.ក.ចំនួន40,000រៀលបន្ថែមទៀតនិងអ្នកដែលមានក្របខណ្ឌខ.ក.និងខ.នឹងចំនួន80,000រៀលបន្ថែមសរុបនៅឆ្នាំ2014មន្ត្រីរាជការថ្នាក់ទាបបំផុតអាចនឹងទទួលប្រាក់ខែទាបពីចន្លោះ340,000រៀលទៅ430,000រៀលនៅក្នុងមួយខែហើយការដំឡើងប្រាក់ខែទាំងនោះក៏មានការដំឡើងជូន កងកម្លាំងប្រដាប់អាវុធនឹងចំនួនប្រាក់ថ្លៃអាហារដែលគាត់ធ្លាប់ទទួលបាន 1,500 រៀលក្នុងមួយថ្ងៃនឹងឲ្យទៅដល់ 4,000 រៀលនៅក្នុងមួយថ្ងៃបាទនៅក្នុងពេលដែលការពារសេចក្តីព្រៀងច្បាប់ថាវិការជាតិកាលពីដើមខែវិច្ឆិកានឹងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មនីរដ្ឋមានប្រសាសន៍ថារដ្ឋាភិបាលមិនអាចដំឡើងប្រាក់ខែឲ្យមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធឲ្យបាន ច្រើនលើសចំនួនដែលបានលើកឡើងខាងដើមនោះទេព្រោះថាចំណាយប្រាក់ខែមន្ត្រីរាជការនឹងលើសភាគរយដែលបានកំណត់នៅក្នុងច្បាប់ថាវិការជាតិរួចទៅហើយមន្ត្រីរាជការដែលបម្រើការងារនៅតាមក្រសួងស្ថាប័ននានានឹងនៅតែមានប្រាក់ខែចាយមិនគ្រប់ដដែលមានគ្រូបង្រៀនទៅហ៊ានមួយចំនួនធំបានរកស៊ីមុខរបរទី2ដូចជារដ្ឋម៉ូតូដបកម្មករសំណងនិងមុខរបរផ្សេងទៀតដើម្បីចិញ្ចឹមឆ្នាំនិងផ្គត់ផ្គង់អាហារ3ពេលសម្រាប់ក្រុមគ្រួសារពួកគាត់ ប៉ុន្តែមន្ត្រីរាជការទាំងនោះបានត្រឹមតែត្អូញត្អែតតគ្នាហើយក៏មិនមានការតវ៉ាជាដុំកំភួនឲ្យមានការប្រែប្រួលអ្វីនោះដែរបាទត្រង់ចំណុចនេះចង់ឲ្យលោកកែមលីលោកបញ្ជាក់បន្តិចថាតើស្ថានភាពមន្ត្រីរាជការដែលទទួលបានប្រាក់ខែដោយសពថ្ងៃនេះគាត់មានស្ថានភាពបែបណាហើយមានការវិវត្តយ៉ាងម៉េចបាទសូមអរគុណហើយសូមជំរាបសួរដល់ជនរួមជាតិ ទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាឬក៏នៅខាងក្រៅប្រទេសជាដើមការដែលមន្ត្រីរាជការទៅហ៊ានបលិះដែលទទួលបានប្រាក់ខែតាំងពីឆ្នាំ1913នេះគឺជាការទទួលមួយដែលមិនសមស្របទៅនឹងការចំណាយរបស់គាត់ទាល់តែសោះហើយវាជាជំងឺមហារីក ដំណាក់កាលទី4ដែលអាចនឹងរីករាលដាលគេហៅថាមេតាស្តានៅក្នុងផលវិបាកនៃជំងឺប្រាក់ខែទាបនេះប្រាក់ខែទាបកន្លងមកនេះរហូតមកដល់ពេលបច្ចុប្បន្ននេះធ្វើឲ្យខូចប្រព័ន្ធសង្គមយើងជាពិសេសគឺប្រព័ន្ធសិលធម៌យើងតែម្ដងឬក៏ធនធានសង្គមនឹងគឺខូចតែម្ដងទី2វាធ្វើឲ្យខូចទៅដល់ធនធានធម្មជាតិ ឬមួយក៏ទ្រព្យសម្បត្តិរដ្ឋទៅទៀតដែលប្រាក់ខែហូបមិនគ្រប់មិនបានបំពេញតួនាទីនឹងភារកិច្ចគ្រប់ជ្រុងជ្រោយដែលធ្វើឲ្យមានផលវិបាកយុទ្ធសាស្ត្រដំឡើងប្រាក់ខែមន្ត្រីរាជការទៅហ៊ានបលិះនេះគឺជាផ្នែកមួយនៃកំណែតម្រង់រដ្ឋបាលសាធារណៈដែលខ្ញុំដឹងគឺ4អាណត្តិមកហើយមែនណាដែលខាងកំណែតម្រង់រដ្ឋបាលសាធារណៈខិតខំប្រឹងប្រែង រៀបចំដំឡើងប្រាក់ខែតាមជំហានរៀបចំកម្មប្រាក់អីជាដើមហើយរៀបចំយុទ្ធសាស្ត្រលើកទឹកចិត្តបន្ថែមទៀតឧទាហរណ៍ថាដូចជាយុទ្ធសាស្ត្រកន្សោមអតិភិបតាំងពីដំបូងឆ្នាំ1993ដល់98ដល់98ដល់ពេលក្រោយ2000
ប្រាក់លាភការឧទាហរណ៍តែដូចគេថា merit based performance incentive ឯជាដើមមាន POC គេហៅថា priority operating cost ហ្នឹងតែតម្លៃសម្រាប់សកម្មភាពដែលជាអតិភិបដល់ក្រោយមកមាន SOA ជាដើម special operating agency ឯជាដើមប៉ុន្តែ យុទ្ធសាស្ត្រឬក៏យុទ្ធនាការទាំងអស់នេះមិនទទួលបានជោគជ័យហើយថែមទាំងមកដល់ឆ្នាំ 2012 ត្រូវការផ្អាកឬក៏លុបចោលទាំងស្រុងទៅទៀតបាទហើយចុងក្រោយនេះបានផ្ទេរភារកិច្ចកំណែតម្រង់រដ្ឋបាលសាធារណៈផ្នែកកំណែតម្រង់រដ្ឋបាលសាធារណៈទៅក្រសួងមុខងារសាធារណៈអានឹងវាជាបរាជ័យមួយក៏ថាបាន ក៏ប៉ុន្តែមិនមែនខាងផ្នែកនឹងធ្វើម្បានទេគាត់ធ្វើបានច្រើនខាងឯកសារច្បាប់បទដ្ឋានគតិយុត្តផ្សេងផ្សេងឧបករណ៍ផ្សេងផ្សេងនឹងច្រើនមែនតើក៏ប៉ុន្តែគ្រាន់តែថាការដំឡើងប្រាក់បៀវត្សរ៍ទៅដល់មន្ត្រីរាជការទៅហ៊ានបលិសនឹងមិនទទួលបានជោគជ័យបាទមិនខ្ញុំចាប់អារម្មណ៍បន្តិចលោកកែមលីលោកលើកឡើងថាតកតងនឹងការធ្វើការងារបានច្រើនរបស់មន្ត្រីកំណែតម្រង់រដ្ឋបាលសាធារណៈនឹងប៉ុន្តែប្រាក់ខែមន្ត្រី
ាផ្នែកមួយតូចទេនៅក្នុងកំណែទម្រង់រដ្ឋបាលសាធារណៈទូទៅតែម្ដងបើណាអានឹងដែលយើងឃើញហើយការដែលធ្វើកំណែទម្រង់រដ្ឋបាលសាធារណៈឲ្យតម្លើងប្រាក់ខែមិនបានសមស្របទៅនឹងការចំណាយនេះគឺมันអាចនឹងធ្វើការវិភាគឬមួយក៏มันអាចធ្វើកំណែទម្រង់ស៊ីជំរងទទួលបានជោគជ័យទេខ្ញុំហ៊ានធានាថារដ្ឋាភិបាលធ្វើយ៉ាងម៉េចក៏ដោយក៏มันទទួលបានជោគជ័យដែរដោយសារអីគឺដោយសារតែធនធានមនុស្សมันមិនមែនមានន័យថាអត់សមត្ថភាពទេมันមិនមែនមានន័យថាអត់ជំនាញទេក៏ប៉ុន្តែខ្វះទឹកចិត្តនៅក្នុងការធ្វើតែម្ដងកន្លែងហ្នឹងគឺគេប្រយ័ត្នប្រយែងប្រទេសណាដោយប្រទេសណាបើសិនជាយើងឲ្យគេហូបមិនគ្រប់ហើយយើងចង់ឲ្យគេធ្វើពេញម៉ោងគឺมันអាចទៅរួចទេក៏ប៉ុន្តែក្នុងន័យនេះខ្ញុំផ្ដល់ជាយុទ្ធសាស្ត្រថ្មីថ្មីសម្រាប់ជូនរាជរដ្ឋាភិបាលសម្រាប់ជូនប្រទេសកម្ពុជាខ្ញុំសិក្សាមើលច្បាប់ថវិកាជាតិជារៀងរាល់ឆ្នាំខ្ញុំសិក្សាមើលច្បាប់ទូទាត់ថវិកាជាតិនិងច្បាប់ផែនការថវិកាជាតិហើយនឹងសិក្សាលើកំណែទម្រង់រដ្ឋបាលសាធារណៈនឹងស៊ីជំរៅឯកសារភាគច្រើនដែលខ្ញុំបានអានហើយខ្ញុំបានសុំពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនៅច្រើនឯកសារដែលគាត់ធ្វើកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈទៅទៀតពួកវាជាប់បាទជាប់ជាប់នេះគឺខ្ញុំគិតថារដ្ឋាភិបាលអាចមានលទ្ធភាពដំឡើងប្រាក់បៀវត្សដល់មន្ត្រីរាជការទៅហ៊ានប៉ូលីសយ៉ាងតិចទាបបំផុតក៏500ដុល្លារដែរប្រសិនបើមានសុខឆន្ទៈនយោបាយពិតប្រាកដបាទកន្លែងនេះខ្ញុំកំពុងតែជជែកជាមួយនឹងសមាគមមន្ត្រីរាជការដើម្បីរៀបចំជាគោលនយោបាយពង្រៀងគោលនយោបាយជាតិមួយឲ្យផ្ញើទៅរាជរដ្ឋាភិបាលដើម្បីឲ្យគាត់ពិចារណាថាហេតុអីបានជាយើងនិយាយថាហៀអាចដំឡើងប្រាក់បៀវត្សដល់មន្ត្រីរាជការទៅហ៊ានប៉ូលីសដែលទាបបំផុត500ដុល្លារនៅក្នុងមួយខែនៅក្នុងម្នាក់បើសិនជាយើងមើលការសិក្សាសេដ្ឋកិច្ចសង្គមរបស់ក្រសួងផែនការនៅឆ្នាំ2009តាំងពីឆ្នាំ2004ម្ដងឆ្នាំ2006ម្ដងឆ្នាំ2009ម្ដងឆ្នាំ2011នេះម្ដងយើងឃើញថាមន្ត្រីរាជការម្នាក់ដែលអាចយកទៅចិញ្ចឹមគ្រួសារមួយគ្រួសារទាល់តែមាន601ដុល្លារមួយគ្រួសាររបស់គាត់ដែលមានសមាជិកគ្រួសារពី3នាក់ទៅ5នាក់បើសិនជាគាត់រស់នៅភ្នំពេញប៉ុន្តែបើគាត់រស់នៅតាម urban area តំបន់ទីប្រជុំជនឬមួយក៏នៅក្នុងតំបន់ដាច់ស្រយាលគេហៅ rural area អាហ្នឹងផ្សេងប៉ុន្តែបើរស់នៅភ្នំពេញមួយគ្រួសារទាល់តែមាន601ដុល្លារអាហ្នឹងគិតអស់ហើយនៅក្នុងការសិក្សាហ្នឹងទាំងពីម្ហូបអាហារនិងមិនមែនម្ហូបអាហារគេហៅ food and non food យើងទាល់តែមើលអាហ្នឹងហើយទាល់តែឲ្យប្រាក់ខែឲ្យសອບទៅនឹងការចំណាយរបស់គាត់ដែលចេញពីការសិក្សាអញ្ចឹងបានអាចបំពេញតម្រូវការរបស់គាត់បានយុទ្ធសាស្ត្រនៃការដំឡើងប្រាក់ខែរហូតដល់500ដុល្លារដែលខ្ញុំហ៊ានអាងនេះគឺមាន2ធំធំទី1យើងដំឡើងបានទាល់តែយើងបង្កើនប្រាក់ចំណូលឲ្យបានខ្ពស់បាទទី2យើងដំឡើងបានទាល់តែយើងរៀបចំការចំណាយនឹងឲ្យមានប្រសិទ្ធភាពខ្ពស់
ហើយកាត់បន្ថយការចំណាយដែលឥតបានការនឹងឲ្យបានច្រើនជាអតិបរមាអានឹងមិនអាចទៅរួចបាទប្រសិនបើការចំណាយដោយរាល់ថ្ងៃនេះគឺមិនអាចទេបាទបាទងាកមកការបង្កើនចំនួនឲ្យបានខ្ពស់វិញលោកសង្កេតឃើញថាតើការប្រមូលចំនួនរបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃដូចជាប្រមូលចំនួនពុនចូលរដ្ឋអីនឹងមានបញ្ហាអីខ្លះខ្ញុំមិនរៀបរាប់ពីបញ្ហាទេក៏ប៉ុន្តែប្រសិនបើរដ្ឋាភិបាលហ៊ានធ្វើកំណែតម្រង់ស៊ីជំរូតាមអនុសាសន៍របស់ដៃគូអភិវឌ្ឍតាំងពីអាណត្តិទី1ឆ្នាំ93មក98ឲ្យរៀបចំប្រព័ន្ធពន្ធដារពន្ធគយទំនើបដោយជួលក្រុមហ៊ុនក្រៅប្រទេសដើម្បីមកបំពាក់ពន្ធដារនិងពន្ធគយហើយគយនិងពន្ធដាររបស់យើងហ្នឹងគឺធ្វើការងារជាមួយនឹងក្រុមហ៊ុនហ្នឹងធ្វើយ៉ាងម៉េចប្រមូលឲ្យមានប្រសិទ្ធភាពខ្ពស់យ៉ាងហោចណាស់ 95% នៃប្រាក់ចំណូលបានចូលមករដ្ឋកុំឲ្យចូលទៅឯកជនកុំឲ្យចូលទៅគណបកហើយប្រមូលឲ្យអស់សក្តានុពលហ្នឹងខ្ញុំគិតថាអាចបានក៏ប៉ុន្តែកន្លែងនេះគឺសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាបើសិនជាកាលនឹងគាត់ឲ្យគាត់គេគឺមានន័យថាលក់ប្រទេសខ្ញុំមានន័យថាជ្រប់ចាំបាទជ្រៀតជ្រែកនៅអធិបតេយ្យភាពមិនមែនអញ្ចឹងទេពីព្រោះបង្កើតប្រព័ន្ធច្រើនណាស់ដែលពួកបរទេសមកធ្វើឲ្យខ្ញុំឧទាហរណ៍បង្កើតប្រព័ន្ធទិន្នន័យឃុំឃុំគេហៅ community database បង្កើតប្រព័ន្ធទិន្នន័យក្រសួងនានាយើងជួលគេដូចគ្នាហ្នឹងក៏ប៉ុន្តែកាលណាយើងជួលគេមកបំពាក់ប្រព័ន្ធពន្ធដារពន្ធគយគឺមានកុងត្រា5ឆ្នាំគេធ្វើយើងសហការមួយគេឆ្នាំទី6ផ្ទេរឲ្យម្ដងតិចឆ្នាំទី7ផ្ទេរឲ្យម្ដងតិចឆ្នាំទី8រហូតដល់ឆ្នាំទី10យើងផ្ទេរគ្រប់ជ្រុងជ្រោយទៅគឺមានអ្នកណាដែលមកជ្រៀតជ្រែកឬក៏រំលោភអធិបតេយ្យភាពប្រសិនបើធ្វើបានមិនមែនប្រាក់ថវិកាជាតិ3400លានទេខ្ញុំភានធានាថាអាចបាន6ទៅ7000លានប្រសិនបើហ៊ានប៉ុន្តែអានឹងត្រូវការធ្វើបដិវត្តប្រវិវត្តមិនមែនបដិវត្តបង្ហូរឈាមទេបានអាចធ្វើបានកន្លែងនេះខ្ញុំចាំសម្ដីថាច់ស៊ីនដែលមកធ្វើបតកថាពីរឿងសេដ្ឋកិច្ចក៏គាត់បានមានប្រសាសន៍ដែរខ្មែរខ្វះប្រព័ន្ធទំនើបកម្មហិរញ្ញវត្ថុនិងប្រព័ន្ធពន្ធដារកន្លែងហ្នឹងបើសិនជាយើងអាចធ្វើគឺមានប្រាក់ចំណូលបើយើងមើលប្រាក់វិវត្តចំណាយរាល់ដងគឺ 40% នៃចំណាយចរន្តបាទបើ 40% កាលពីឆ្នាំ2003នេះក្នុងឆ្នាំ2003នេះយើងមាន3000លានជាង3050លានជាងបាទ2013 40% ប្រហែលជា1200លានទេបាទប្រសិនបើយើងកាណីខ្ញុំឧទាហរណ៍ដូចជាមន្ត្រីរាជការមានប្រហែលជា200000គ្រូបង្រៀនមាន110000ពេទ្យមាន18000ឥឡូវឡើងថែមទៀតហើយវា130000ផ្សេងផ្សេងទៀតប្រហែលជា18ទៅ200000ខ្ញុំធ្វើ assumption មួយបើសិនជាកងកម្លាំងប្រដាប់អាវុធមានប្រហែលជា200000ដែរ400000ណាមួយខែយ៉ាងតិច500អស់2400លានបាទដុល្លារក្នុងឆ្នាំ2ដងនៃថវិកាជាតិឆ្នាំមុនសម្រាប់អានឹងបើសិនជាប៉ុន្តែបើ2400លានថវិកាព្រៀងឆ្នាំនេះគឺ3400លានជាងអញ្ចឹងវា 70% វាអត់អាចទៅរួចទេវាត្រូវតែ 40% ប៉ុន្តែយើងធ្វើបានតាល់តែយើងធ្វើបដិវត្តប្រព័ន្ធពន្ធដារនិងពន្ធគយដើម្បីឲ្យស្ថាប័នអន្តរជាតិមកជំនួសធ្វើក្នុងរយៈពេលណាមួយឲ្យបើសិនជារដ្ឋាភិបាលហ៊ានធ្វើមែនខ្ញុំគិតថាទទួលបានជោគជ័យអានឹងគេហៅថាកំណែទម្រង់ស៊ីជំរុំមែនក្រៅពីមជ្ឈបាយមួយហ្នឹងមានមជ្ឈបាយអីផ្សេងទៀតទេលោកព្រោះថាយើងដឹងហើយថាដែលការដែលឲ្យបរទេសមកចូលជួយរុស្ស៊ីចូលគ្រប់គ្រងរបស់យើងអីដូចជាដីសម្បត្តិ99ឆ្នាំរដ្ឋាភិបាលធ្លាប់ឲ្យគេសាក់របស់ខ្លួនជារួមកន្លែងនេះគឺបង្កើតប្រព័ន្ធទេយើងជួលទីប្រឹក្សាឯកទេសច្រើនណាស់ជួលក្រុមហ៊ុនបរទេសច្រើនណាស់ដើម្បីមកបង្កើតប្រព័ន្ធមិនមែនមកវិនិយោគទេហើយដៃគូអភិវឌ្ឍគេចាំជួយដើម្បីបង់ថ្លៃឈ្នួលខ្លះទៅឲ្យក្រុមហ៊ុនក្រៅប្រទេសដែលមកបំពាក់ឲ្យយើងហ្នឹងហើយរដ្ឋាភិបាលត្រូវហ៊ានបើសិនជាសាកមើលថាតើប្រព័ន្ធពន្ធដារពន្ធគយយើងប្រមូលបានប្រមាណអានឹងទទួលបានជោគជ័យអានឹងចំណុចទី1ដែលខ្ញុំចង់បញ្ជាក់ពីព្រោះចំណែកឯការចំណាយវិញប្រសិនបើលុយយើងមិនគ្រប់ប្រព័ន្ធពន្ធដារពន្ធគយយើងធ្វើអត់បានយើងអត់ហ៊ានធ្វើបាទក៏អាចមានលទ្ធភាព500ដុល្លារដែរក្នុងមួយខែក្នុងម្នាក់
មន្ត្រីរាជការទៅហ៊ានបលិះដែលទៀបបំផុតបាទប៉ុន្តែត្រូវតែរៀបចំការចំណាយឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតខ្ញុំមានយុទ្ធសាស្ត្រប្រហែលជា10ចំណុចសម្រាប់បរិយាយប៉ុន្តែបើអស់ប៉ុន្មានយើងប្រប៉ុណ្ណឹងទៅពីព្រោះខ្ញុំទៅសេគោលនយោបាយជាតិមួយដើម្បីដាក់ជូនរដ្ឋាភិបាលដោយសហការជាមួយនឹងសមាគមត្រីរាជការខ្មែរអរគុណឥឡូវសូមជួបនឹងប្រិយមិត្តម្នាក់សិនមកពីកំពង់ស្ពឺមុននឹងលោកកែមលីនឹងបញ្ចុលបន្ថែមអំពីការកាត់បន្ថយចំណាយបាទជំរាបសួរលោកប្រុសបាទឥឡូវមកសួរបងបាទបាទលោកប្រុសស្ដាប់លោកកែមលីមានប្រសាសន៍ហើយលោកប្រុសចង់មានមតិអីអញ្ចឹងបាទខ្ញុំចង់ជួបនៅដល់លោកប្រធានកែមលីចង់សួរខ្ញុំចង់សួរថាតើរដ្ឋាភិបាលសព្វថ្ងៃមានលទ្ធភាពឬអត់ហេតុអ្វីបានជាប្រាក់ខែមន្ទីរក្រសួងគ្រប់ជាន់ថ្នាក់ទាំងអស់ទាំងកាត់ដេរទាំងរោងចក្រពលិទ្ធានហេតុអីបានជាប្រាក់ខែតិចនៅឈ្មោះទី1ឈ្មោះទី2ខ្ញុំចង់សួរថាតើពីដើមហេតុអ្វីបានជាប្រាក់ខែគ្រូច្រើនហើយរហូតដល់ដាក់ចំកូនចៅនេះដែលអត់មានការងារធ្វើនៅទីសង្គមនេះពីដើមដែលខ្ញុំគ្រប់ចាប់ដឹងក្តីមកហូតដល់បច្ចុប្បន្នខ្ញុំឃើញថាសង្គមបច្ចុប្បន្ននេះมันអាចមានលទ្ធភាពដំណើរការខែបានទេហើយដូចខ្ញុំតាមស្ដាប់សម្ដីដែលនៅបច្ចុប្បន្នស្រុកថ្ងៃដែលលោកយុវតីដែលគាត់បាននិយាយថាមិនអត់មានសមត្ថភាពនិយាយនឹងការដឹកនាំប្រទេសជាតិទាំងអស់ហើយនៅមកខ្ញុំនៅចាប់ទៅសម្រួលខ្ញុំចង់ឃើញមន្តីខ្លះខ្លះចង់ទូថាជើញតើហេតុអ្វីបានបាទតើហេតុអ្វីបានរដ្ឋាភិបាលសម្បទានដើម្បីឲ្យក្រុមហ៊ុនគេរាប់ពាន់រាប់ម៉ឺនហិកតាក្នុងហិកតា5ដុល្លារតើដែលក្រុមហ៊ុនខ្លះដែលអាចកាប់បានធ្វើតែម្ដងមិនលក់ឲ្យបានរហូតដល់រាប់ពាន់រាប់ម៉ឺនដុល្លារអានេះតើរដ្ឋាភិបាលអាចមានវិចារណាមិនគិតគូរនៅប្រទេសជាតិអត់ខ្ញុំទៅធ្លាប់អាចដកទូខ្លះខ្ញុំធ្លាប់ថាយកមានសាច់មិនធឿនទៅដើមទីឆ្អឹងខ្ញុំមិនគ្រប់ក្រុមអ្នកណែនាំមួយដែរនៅកំពង់ស្ពឺបាទបាទអញ្ចឹងជំនួយខ្ញុំអាចមានតែប៉ុណ្្នឹងទេបងខ្ញុំចាំអើបាទបាទអរគុណជំរាបលាបាទបាទជើញមានអីបាទសូមអរគុណខ្ញុំសូមឆ្លើយនឹងសំណួរហ្នឹងប៉ុន្តែឆ្លើយហ្នឹងគឺនៅក្នុងចម្លើយអ្វីដែលខ្ញុំចង់ឆ្លើយបាទជើញហើយវាចូលទៅក្នុងអ្វីដែលខ្ញុំរៀបចំឆ្លើយជូនចំណុចទី1ដើម្បីឲ្យបានដូចដែលសំណួរហ្នឹងធ្វើហើយខ្ញុំថារដ្ឋាភិបាលមានលទ្ធភាពពេញលេញនៅក្នុងការដំឡើងប្រាក់បៀវត្សដូចដែលខ្ញុំបានលើកឡើងចំណុចទី1គឺកាត់បន្ថយការចំណាយយើងមើលរដ្ឋាភិបាលបានធ្វើជំរឿនកាលខ្ញុំចាំមកឆ្នាំ1998ជំរឿនមន្ត្រីរាជការរកឃើញមន្ត្រីរាជការខ្មោចរហូតដល់17,685នាក់យើងគិតមើលមន្ត្រីរាជការខ្មោចច្រើនណាស់ហើយយើងពិចារណាមើលថាតើមានអ្នកណាជាប់គុកដោយសារតែស៊ីប្រាក់ខែមន្ត្រីរាជការហ្នឹងទេអត់មានទេអត់មានទេទី2នៅក្នុងការធ្វើកំណែរំងរដ្ឋបាលសាធារណៈជំហានទី2នៅឆ្នាំ1998រហូតដល់2003ធ្វើជំរឿនម្ដងទៀតគឺរកឃើញមន្ត្រីរាជការខ្មោចជាង10,000នាក់ជាង10,000នាក់បន្តទៀតបាទប្រសិនបើអាហ្នឹងពេលដែលធ្វើហ្នឹងគឺអ្នកដែលនៅហ្នឹងប្រកាសប្រកាសឲ្យមកសញ្ញាផងឲ្យអ្នកដែលអត់ធ្វើការហ្នឹងមកសញ្ញាមកបង្ហាញមុខមកអីហ្នឹងផងប្រសិនបើអត់មានវិញច្រើនជានេះឆ្ងាយប្រសិនបើមន្ត្រីរដ្ឋាភិបាលបន្តធ្វើជំរឿនមន្ត្រីរាជការដោយមានការចូលរួមពីប្រព័ន្ធព័ត៌មានពីអង្គការសង្គមស៊ីវិលពីដៃគូអភិវឌ្ឍន៍ពេញលេញវិញគឺយើងរកឃើញមន្ត្រីរាជការទាហានប៉ូលីសអង្គរៈដែលមិនមែនឈ្មោះនឹងបន្តទៀតច្រើនបាទប្រសិនបើយើងរកឃើញអានេះហើយយើងឃ្លីនឲ្យអស់បានន័យថាយើងសម្អាតឲ្យអស់គឺយើងសល់លុយច្រើនណាស់សម្រាប់តម្លើងប្រាក់បៀវត្សដល់មន្ត្រីរាជការគ្រូបង្រៀនដែលគាត់បង្រៀនពេញម៉ោងអានឹងជួយបានអានឹងចំណុចទី1ដែលកាត់បន្ថយការចំណាយបាទចំណុចទី2រដ្ឋាភិបាលធ្វើការវិភាគមុខងារនិងភារកិច្ចច្រើនលើកច្រើនសារប៉ុន្តែអត់ចេញជាលទ្ធផលអនុវត្តប្រសិនបើរដ្ឋាភិបាលហ៊ានធ្វើការវិភាគមុខងារមន្ត្រីរាជការម្នាក់ម្នាក់ហើយធ្វើតារាងទួលនីតិនិងភារកិច្ចគេហៅ term reference ធ្វើ functional task analysis ហើយទៅ term reference គាត់ទៀតឲ្យពេញលេញឲ្យគាត់ធ្វើការងារ8ម៉ោង7ម៉ោងតាមច្បាប់ប្រសិនបើគាត់ធ្វើមិនបានទេគឺយើងម្ដងហើយម្ដងទៀតយើងប្រជុំគាត់នោះ
កាត់បន្ថយការចំណាយច្រើនណាពីព្រោះមន្ត្រីរាជការខ្លះគាត់មិនអាចធ្វើពេញម៉ោងបានទេគាត់ឈប់ហើយបាទគាត់លាលែងហើយពីព្រោះមន្ត្រីរាជការច្រើនណាដែលកំពុងតែធ្វើការនៅអង្គការក្រៅរដ្ឋាភិបាលក្រុមហ៊ុនឯកជនតែហ៊ានបលិះកំពុងតែរោស៊ីច្រើនយើងគិតមើលបើសិនជាធ្វើតារាងទួលនីតិនភារកិច្ចហ្នឹងគឺបានរហូតដល់អនុរដ្ឋលេខាធិការទៀតធ្វើការអង្គការក្រៅរដ្ឋាភិបាលខ្ញុំជួបច្រើនមិនមែនម្នាក់ទេហើយនឹងបុគ្គលិកមន្ត្រីរាជការប្រសិនបើធ្វើតាការវិភាគមុខងារនឹងភារកិច្ចហើយធ្វើតារាងទួលនីតិភារកិច្ចច្បាស់លាស់ប៉ុន្តែត្រូវឲ្យប្រាក់ខែគេយ៉ាងតិច500ដុល្លារអាហ្នឹងគឺជួយបានច្រើនគឺកាត់បន្ថយបានច្រើនមែនទែនអាហ្នឹងចំណុចទី2ដែលខ្ញុំចង់លើកឡើងហើយមានលទ្ធភាពនឹងដំឡើងដោយលោកប្រុសបានសួរអញ្ចឹងបាទចំណុចទី3ដែលខ្ញុំចង់លើកឡើងគឺរដ្ឋាភិបាលមានគោលនយោបាយសហគ្រាសរដ្ឋបាលសាធារណៈការអនុវត្តលឹបលោលឹបលោតែខ្ញុំចង់និយាយឧទាហរណ៍ថាសកលវិទ្យាល័យមាន101សកលវិទ្យាល័យឥឡូវនេះមហាវិទ្យាល័យនិងសកលវិទ្យាល័យក៏មានសកលវិទ្យាល័យរដ្ឋច្រើនដែរដូចជាសកលវិទ្យាល័យភ្នំពេញអីផ្ទេទៅសហគ្រាសរដ្ឋបាលសាធារណៈឲ្យអស់ទៅគឺកាត់បន្ថយការចំណាយច្រើនណាស់ខ្ញុំឧទាហរណ៍សាលាបឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យមហាវិទ្យាល័យផ្ទេទៅសហគ្រាសរដ្ឋបាលសាធារណៈឲ្យអស់អានឹងគឺកាត់បន្ថយការចំណាយទៅលើបុគ្គលិកមន្ត្រីរាជការច្រើនពីព្រោះគេធ្វើសេមីអូតូណូមគេធ្វើពាក់កណ្ដាលស្វ័យយ័តគឺគេអាចរកចំណូលបានប្រាក់ចំណូលបានក៏ប៉ុន្តែយើងត្រូវធ្វើកិច្ចការមួយទៀតដើម្បីជៀសវាងវិបត្តិត្រូវពង្រឹងប្រសិទ្ធភាពអតសញ្ញាណនៃភាពក្រីក្រគេឲ្យ ID poor ពីព្រោះគ្រួសារក្រីក្រកាលណាយើងផ្ទេរទៅរដ្ឋបាលសាធារណៈយើងផ្ទេរទៅសមីអតូនមើគាត់ត្រូវបង់ថ្លៃអញ្ចឹងប្រសិនបើគាត់មានអតសញ្ញាណនៃភាពក្រីក្រគាត់ប្រើប្រាស់សេវាពេទ្យប្រើប្រាស់សេវាអប់រំតាំងពីបឋមរហូតដល់មហាវិទ្យាល័យអត់យល់លុយនោះអត់មានវិបត្តិហ្នឹងទេហើយអានឹងជួយបានច្រើនប៉ុន្តែរដ្ឋាភិបាលត្រូវយកលុយពន្ធដារហ្នឹងទៅ subsidy ទៅជួយបង់ចំនួនអ្នកក្រីក្រហ្នឹងពីព្រោះកាលណាគេរ៉ាន់សមីអូតូណូមឺឲ្យគេត្រូវការនិរន្តរភាពអាហ្នឹងចំណុចទី3ដែលខ្ញុំចង់លើកឡើងជូនរដ្ឋាភិបាលឲ្យត្រូវតែហ៊ានអាកាត់ត្រូវតែហ៊ានវះកាត់និងព្យាបាលជំងឺមហារីកដែលដំណាក់កាលទី4រៀបនឹងមេតាស្តាហ្នឹងបានន័យថារៀបនឹងមានបញ្ហានៅក្នុងសង្គមហ្នឹងអាហ្នឹងចំណុចទី4ចំណុចទី5រដ្ឋាភិបាលត្រូវហ៊ានរៀបចំអ្នកណាធ្វើការងារនៅក្នុងរដ្ឋឲ្យដឹងរដ្ឋអ្នកណាធ្វើការងារអង្គការក្រៅរដ្ឋាភិបាលគឺធ្វើការងាររដ្ឋាភិបាលក្រៅរដ្ឋាភិបាលអ្នកណាធ្វើការងារផ្នែកឯកជនឲ្យដឹងការងារផ្នែកឯកជនចែកឲ្យដាច់អាហ្នឹងទី1កាត់បន្ថយក្រៅថាទំនាស់ផលប្រយោជន៍ផង conflict of interest ទី2គឺពង្រឹងប្រសិទ្ធភាពមន្ត្រីរាជការធ្វើការងារពេញម៉ោងពេញលេងទៅទៀតអាហ្នឹងចំណុចទី4ឬក៏ទី5ខ្ញុំចាំចំណុចមួយទៀតគឺតាក់ទងទៅនឹងការរៀបចំផែនការថវិកាមួយឆ្នាំមួយឆ្នាំ3,000,000,000ជាងណាជាអកុសលផែនការថវិកាគឺផ្អែកទៅលើផែនការសកម្មភាពយ៉ាបើសិនជាយើងមានផែនការអភិវឌ្ឍជាតិគេហៅ NSDP បាទត្រូវគោរពក្រសួងផែនការមិនមែនគោរពក្រសួងហិរញ្ញវត្ថុទេប្រសិនបើក្រសួងផែនការធ្វើ NSDP អស់លុយប្រមាណធ្វើ costing វាអស់លុយប្រមាណគេតម្លាក់ថវិកាទៅតាម costing ហ្នឹងបើយើងធ្វើផែនការអភិវឌ្ឍរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់អស់ប្រមាណយើងត្រូវតម្លាក់ថវិកាទៅតាមអាសកម្មភាពហ្នឹងមិនមែនឡើង 20% 30% 3% 4% ទៅតាមអ្វីដែលយើងចង់ឡើងទេនៅពេលដែល NSDP មិនទាន់ធ្វើចប់មានផែនការថវិកាសួរថាតើអានឹងវាស៊ីនឹងផែនការសកម្មភាពទេ